តែដឹងថារូបខ្ញុំឈឺចាប់រួចដោយស្លាប់ទោះធ្វើបាបចិត្តសង្សារព្រឹងសំដែងធ្វើបែងដុំថ្មធ្វើមិនឃើញពេលអូនឯកាទាំងចិនដែរឈឺសាខ្ទេខ្ទមអស់ហើទៅកៅអែមឡហែមមផ្លេចចោលទៅអូនណាបាញ់ច្បងមិនដូចមុនឡើយបងប្ដូរហើយអូនដឹងទេតែយើងមិនអាចត្រូវគ្នាវិញឡើយយើងធ្លាប់បែកគ្នាម្ដងហើយបោះក្រោយសល់ត្រឹមអនិច្ចបិទទួខំរំលឹកអាដិតក៏ក្នុងចិត្តដឹងច្បាស់រៀងខ្លួនជូតទឹកភ្នែកចេញថ្លៃកុំយំអីព្រមនុស្សដូចបងគ្រាកន់ឡងស្នេហ៍ស្នងអូនឈប់សោកាប្រឹងញញឹមហើយដើរទៅមុខលោករូបបងចេញពីនេត្រាក្បែររៀមរាដូចមុនបងធ្វើមិនបានអាដតកាអបអានលហើយបងភ្លេចចោលទៅអូនណាបាញ់ច្បងដូចមុនឡើយបងបដូរហើយអូននឹងទេនាំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងតែបាកោដោយមិច Super Gold លេខ3 1000ដុល្លារ AIA ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតធំជាងគេបងអស់នៅលើពិភពលោក Copico រសជាតិកាន់តែឈ្ងុយឆ្ងាញ់ខែមេគ្មានក្លិនចំណុះចានជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបស្មានជីវិតរស់រវើងណាចេះនេះThank you.
គ្រាន់សំឡឹងមកបងតាំងភ្នែកអូនក៏ខ្ញុំអង្គុយមកជួបមនុស្សបែបហ្នឹងសោះបានខ្ញុំមិនអាចធ្វើបែបនោះបានទេខ្ញុំមិនអាចទប់ប្អូនស្រីខ្ញុំនៅចិននេះចោលបែបនោះបានទេអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់នៅតែដូចកាលពីមុនទោះបីពេលវេលាក៏ឡងផុតទៅរាប់រយឆ្នាំអ្នកអង្គម្ចាស់នៅតែបារម្ភពីគេជាងខ្លួនឯងញ៉ាំឲ្យជាមួយនឹងខ្ញុំនេះមិនសន្យាជាមួយលោកប៉ានឹងម៉ាក់ហើយថាអីមិនគិតធឹងនឹងទេហើយអីទៅនេះឆ្ដាយនេះគេក
ក៏មិនមែនជាអ្នកអង្គម្ចាស់ដែរហើយតែមិនមែនដោយសារគេឯងចឹងទេលោកអង្គចាំកត់ទីតើធ្វើមិនដែរខ្ញុំអត់ស្គាល់ផ្ទះគាត់ទេណាជាមែនតើបបបានកាហ្វេមកកែក្តៅក្តៅមិនដឹងថាជាល្អយ៉ាងម៉េចទេណោះថ្មនេះប្រហែលជានៅជិតនេះនៅមានកែលក់អីអរប្រអរប្រអរប្រខ្ញុំសុំទោសបងថាខ្ញុំអាចជួយបានបងប្រុសក៏ទៅណាចាំខ្ញុំបងបងប្រុសមកត្រឡប់មករកខ្ញុំវិញមកបងខ្ញុំសុំទោសបងខ្ញុំសុំទោសបងប្រុសបងប្រុសជាធ្នូនៃការជឿចាំពូតកងឡានជុំសាតើស្រក់មករីករាយបេះដូងមិនអាញរាយរឹងអអង្គទាំងអស់គ្នាយើងសុំទៅជួយអង្គឆាប់ឆាប់ត្រៀមខ្លួនមិនទូបាត់ហើយ
ជាអ្នកយាមផ្ទះមែនយាមផ្ទះស្អីម៉ែវាឯងកូនស្រីយើងទៅធ្វើការថ្ងៃដំបូងក៏បាត់ខ្លួនពេញមួយយប់ទៅហើយមិនឲ្យខ្ញុំជាឪនេះបារម្ភយ៉ាងម៉េចកូនស្រីស្អីប៉ាវាក៏ដឹងដែរតើអីថាកូនណាគេមិនធ្វើអីដែលខុសឆ្គងនោះទេបើមិនមានការអាចចាំបាច់ណាកូនក៏មិនបាត់ពេញមួយយប់ដែរហើយគេក៏បានខលមកប្រាប់ខ្ញុំហើយថាគេមានការចាំបាច់ហ្នឹងណាដឹងហើយតែខ្ញុំវាទុបចិត្តទុបអារម្មណ៍វាមិនបានកូនស្រីយើងតាំងពីស្គាល់កំឡោះពីអ្នកនោះមកមានរឿងតែរហូតមិនសូវនៅផ្ទះសោះបាវីនិយាយអីក៏អខកស្ដាប់ម៉េចណែកូនស្រីយើងណាមានអីទៅពាក់ព័ន្ធជាមួយនឹងកំឡោះពីអ្នកនោះទៅប៉ុន្តែខ្ញុំនេះវាស្មុគស្មាញខ្ញុំមិនគួរធ្វើជាដាក់បែបហ្នឹងខ្ញុំមានមុខណាទៅជួបគេទៀតទៅទីគេមានអ្នកអីអើខ្ញុំបើកឡានមកកន្លែងហ្នឹងនាងគិតយ៉ាងម៉េចបានជានាងនាំខ្ញុំមកទីនេះអញ្ញំសុំតោដែលខ្ញុំនាំលោកមកដល់ទីនេះមានធ្វើនេះវាត្រឹមត្រូវ
ហើយនេះក៏ជាលើកទី1ដែរដែលខ្ញុំបានមកមើលឃើញថ្ងៃរះពេលព្រឹកព្រលឹមអញ្ចឹងចូលនាងតាណាហេតុអីក៏មិននៅមើលថ្ងៃរះទាំងអស់គ្នាទៅអីស្រីនេះក្មួយចេញមកមានកាក់អីហ៎គឺខ្ញុំមករកបងថាវីអូលោកប្រៅក៏អត់បានចេញមកផ្ទះទេអត់មកផ្ទះហ៎ចាអ្នកនាងអ្នកនាងស្អាតឈប់សិននាងជាអ្នកណាបើតាមខ្ញុំស្មានមិនខុសទេនាងគឺជាអ្នកបម្រើមែនទេអូហូយអ្នកនាងនេះអ្នកនាងសរសៃភ្នែកពុតល្អខ្លាំងណាស់ខ្ញុំមិនបានប្រាប់ផងក៏អ្នកនាងបានត្រូវដែរតែខ្ញុំដូចជាគ្មានភារកិច្ចអីនឹងនាងផងណាអឺនេះដេនាងជាសង្សាររបស់ច្បាយប្រុសខ្ញុំមែនទេគឺខ្ញុំនឹងឃើញដេនាងស្អាតរៀងឡើងសាឡូនហើយក៏ដូចជាមាននិស្ស័យជាមួយមិនដឹងទេហើយបើដេនាងមានរឿងអីចង់ពឹងពាក់ឲ្យខ្ញុំជួយគឺខ្ញុំជួយដេនាងបានណាចាំលោកខ្ញុំបានទៅសាកសួរអ្នកយាមនៅទីនោះហើយអ្នកយាមទាំងអស់នោះបានប្រាប់ខ្ញុំថាមុនពេលដែលកើតហេតុណាគឺមានស្ត្រីវ័យជំទង់ម្នាក់ប្រហែលជាអាយុ23 24ឆ្នាំបានដើរចូលទៅក្នុងកម្មវិធីនោះក្រោយគេមួយសន្ទុះក្រោយមកក៏មានការបាញ់ប្រហារផាំងបណ្ដោយបាទនេះបញ្ជាក់ថាស្ត្រីវ័យជំទង់ម្នាក់នេះជាមុខសញ្ញាឃាតកម្មមិនខានទេលោកសំទោសលោកច្រឡំនឹងការរឹកធំផ្លេចខ្លួនមិនអីទេតើយើងធ្វើយ៉ាងម៉េចទើបបានស្គាល់នារីនេះរឿងនេះស្រួលទេលោកតោះខ្ញុំសើបមើលសិនព្រោះឥឡូវក៏អត់ដឹងដែរគ្រួនសំឡឹងមុខបងទាំងភ្នែកអូនក៏ស្រងមិនមែនមួយលោកប៉ាបាទលោកប៉ាកូនសុំទៅចំណានម្ហូបឲ្យលោកប៉ាផ្សារតិចណាលោកប៉ាបាទតិចចុះកូនមានបញ្ហាអង្គែរមាស់ប្រើឃ្លាថ្មីកញ្ចប់ធំជាងមុនកំពេតបានប្រាប់បងរួចហើយបើសិនជាបងដួលលើកក្រោយនេះគ្មានឱកាសមានសំណាងដូចលើកនេះទេណាបងមែនទេលោកប៉ា
លោកប៉ាគាត់ស្ដាប់អ្នកម៉ាក់ខ្លះទៅជំងឺលើឈាមនេះណាគេមិនឲ្យដួលទេអញ្ចឹងលោកប៉ាមួយលោកប៉ាបាទលោកប៉ាខ្ញុំសូមទៅចំណានម្ហូបឲ្យលោកប៉ាផ្សារតិចណាលោកប៉ាបាទទៅចាស់កូនតែមិនផ្លែទេបាទអ្នកម៉ាក់មើលលោកប៉ាផងហើយចាំឥឡូវនេះបងទៅមិនស្រួលកន្លែងតាណាទៀតបងមិនអីទេបងជីឲ្យអូនអូនសប្បាយចិត្តណាស់ប្តីសម្លាញ់អូខ្ញុំជួយចាលពូខ្ញុំចាលពូខ្ញុំលើថាលពូមានបញ្ហាសុខភាពពេលនេះអស់អីហើយអ្ហ៎បាទលែងអីហើយអរគុណឲ្យក្មួយដែលបានមកសួរខ្ញុំចេញមកផ្ញើគេឲ្យមើលហាងអញ្ចឹងខ្ញុំសុំលាលពូនិងអ្នកមីងទៅសិនហើយណាអូកុំអល់ទៅអីក្មួយជ្រុលជាមកហើយនៅញ៉ាំបាយជុំគ្នាសិនទៅណ៎កូនភូគេទៅចម្អិនអាហារនៅផ្ទះបាយណ៎ធម្មតាទេមនុស្សប្រុសមិនសូវប្រសពធ្វើម្ហូបដូចមនុស្សស្រីទេអញ្ចឹងក្មួយចូលទៅជួបគេបន្តិចទៅអីគេនឹងបងសាដៃបងគូសាស្អាតទេណាបងណោះនេះបួយយើងនេះស្អាតតែសោមួយទេសោតែមួយហ៎អូខេបងញ៉ាំយកបងអត់ទៅចាំថ្ងៃក្រោយចាំខ្ញុំជួយតែញ៉ឹងណាចាអត់អីទេបងខ្ញុំសាយដៃមួយនឹងឲ្យខ្ញុំប្រហែលណា3000បាយអាប់ធ្វើបែបនេះដែរមិនគូមកកាត់មុខខ្ញុំបែបនេះទេខ្ញុំបានប្រាប់ហើយថាចាំលើកខោជួយខ្ញុំតិចអ្នកលោកក៏អញ្ចឹងដែរតែគាត់ធ្វើអញ្ចឹងក៏ត្រូវដែរតែគាត់ទិញឲ្យអ្នកណាឬក៏ប្រហែលជាទិញឲ្យអ្នកនេះម្នាក់នោះOh,
្នះទៀតហើយឲ្យទៅជួបលើកណាគឺហ៊ានទៅភ្នែករហូតឯងនឹងជាមនុស្សស័ក្តិសមជាងគេរបស់ខ្ញុំហើយស្នាដៃទៀតទេប្រធានក្រុមហ៊ុនស្អី happy ស្អីគេនឹងចេញមកភ្លាមមកមិនអាងខ្លួនធ្វើច្បាយគេបជាកូនចៅលើម៉ោងធ្វើការធ្វើចឹងសមអត់អត់ចេញទេមុខក្រាក់មកស្រេចឡោឡាយទាំងកណ្ដាលថ្ងៃហ្នឹងមិននេះស្មៃចាប់មិនធ្វើមិនទៅលោកបើសិនសុខហាមហើយនៅតែមិនឈប់ទៀតឲ្យវាស្រែដល់ស្លាប់ទៅពេលវាស្រែហត់ហើយឈប់បាទដឹងខ្លួនឆាប់ចេញមកភ្លាមមកស្អីអាងខ្លួនជាច្បាយគេបជាកូនចៅលើម៉ោងធ្វើការមិនសមអត់លោកលោកសុំជួយទៅទប់ដល់ថ្លៃបន្តិចអីហើយមកហៅខ្ញុំហៅប្រធានលោកឯងនោះពិបាកលោកសំខាន់ដល់អ្នកធ្វើការមកទីនេះមិនអាចឆែកលោកឡាតាមចិត្តបានទេណាអីនេះក្រុមហ្នឹងគេស្តង់ដាលោកមិនអាចមកឆែកលោកឡាតាមដូចមនុស្សឈ្លោះបានទេអូស្តង់ដាស្តង់ដាប្រកាសយកស្អីចាប់កូនស្រីគេទៅ
ម្បូរវីតាមីនជាច្រើនជួយឲ្យសុខភាពល្អភាពស្រស់ស្អាតសុខភាពល្អញ៉ាំអ្វីអាដេអាឡូវ៉ារ៉ាញ៉ាំរាល់ថ្ងៃជួយឲ្យស្រស់ស្អាតនិងសុខភាពល្អប៉ាងប៉ាងទុំស្ដាយផ្ទុកសំណើមស្ងួតល្អអាដេអាឡូវ៉ារ៉ាញ៉ាំរាល់ថ្ងៃជួយឲ្យស្រស់ស្អាតនិងសុខភាពល្អប៊ូដាប៊ូដាផលិតផល3យ៉ាងអ៊ីនដូមីញ៉ាំហើយចង់ញ៉ាំទៀតញ៉ាំទឹកដោះគោអង្គមានជួយធ្វើឲ្យផ្នែកភ្លឺរាងខ្លួននិងជួយឲ្យសុខភាពរឹងមាំប៉ាណាដុលអេកស្ត្រាមានអានុភាពបន្ធូរការឈឺចាំដល់ទៅ 37% ខ្លាំងជាងប៉ារ៉ាសេតាមុលធម្មតាកម្មវិធីពិសេសឈ្នះ 100% ពីព្រេងឆាស៊ីមភ្លីឈ្នះរាប់សែនរង្វាន់គ្រាន់តែទិញព្រេងឆាស៊ីមភ្លីពីបណ្ដាផ្សារនានាអត់ប៉ោលប៉ោដែនមិនបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់គណនី Prince Kid ជាមួយអត្រាការប្រាក់ដែលកាន់ឡើងជារៀងរាល់ឆ្នាំចាំបបេម៉ាកសញ្ញាជឿជាក់បំផុតរបស់ជប៉ុនមិនចាំបាច់មានផ្លងទេអត្រាការប្រាក់ត្រឹមតែ 1% មិនមានបង្កប់កម្រៃសេវាបន្ថែមសម្រាប់ការបង់ប្រាក់មុនត្រឹមតែ $5,000AIA ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតធំជាងគេបងអស់នៅលើពិភពលោកកូពីកូរសជាតិកាន់តែឈ្ងុយឆ្ងាញ់ខែមេគ្មានក្លិនចំណុះចាញ់ជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបស្មានជីវិតរស់រវើងខ្ញុំគឺជាគូដណ្ដឹងរបស់ម្ចាស់ក្រុមហ៊ុនមួយនេះជាគូដណ្ដឹងដ៏ល្អទៀតទៅហៅគូដណ្ដឹងផងនាងឲ្យនាំអូមអាយ៉ាខ្ញុំមកវិញព្រៀបនេះអីបងនិយាយពីស្អីធ្វើខ្លួនដូចទីងមកអត់ដឹងសល់ឲ្យសោះហ្មងឲ្យធ្វើគូទៅដឹងគេគូទៅដឹងផោះខ្លួនឯងបាននាំមនុស្សស្រីទៅបាត់អស់មួយយប់ពេញអត់ដឹងខ្យល់ឲ្យហ្មងចេះឈោមមកស្ងៀមចិត្តចឹងកើតឆ្ងល់ឯងមិនបាត់ទេវាមិនបាត់ឯងចេះកុហកមិនបើបាត់មនុស្សបាត់ឯងនឹងកុហកអីទៀតហើយមកពីយើងជាមនុស្សស្រីមិនអស់ចាបានគូទៅដឹងផោះយើងមានស្រីតែចឹងឯងកុំឲ្យមកជាមួយយើងសាសនានេះអស់ត្រឡំមានបើគឺគ្មានអ្នកណា
មិនដែរអ្នកបាក់ក៏ប៉ាអូហយទាំងរសជាតិទាំងការរៀបចំល្អបែបនេះមិនដឹងថាចង់ភៅប្រុសឬក៏ចង់ភៅស្រីទេណោះឆ្ងាញ់បែបនេះបងគិតថាប្រកាសជាអ្នកទាំងពីរនឹងរួមចូលគ្នាទាំងចង់ភៅប្រុសទាំងចង់ភៅស្រីទៅបង្កើនរសជាតិឲ្យឆ្ងាញ់ចឹងមែនទេបងបាទប៉ាប៉ាពិតជាពិនទាយមែនចឹងទៅប៉ាញ៉ាំឲ្យច្រើនច្រើនទៅណាប៉ាម៉ាក់ក៏ដូចគ្នាដងនេះប៉ាត្រូវតែញ៉ាំបាទស្នាដៃរបស់កូនប្រុសប៉ាឆ្ងាញ់ណាស់អូននាងក៏ញ៉ាំបច្ច្រើនដែរទៅណាញ៉ាំទៅកូនញ៉ាំទៅញ៉ាំឲ្យបានច្រើនទៅកូនញ៉ាំទៅកូនឆ្ងាញ់ណាស់បាទទូខ្ញុំដឹងថាវាគ្រាន់ជាការសម្ដែងដឹងហើយថាវាមិនអាចទៅរួចប៉ុន្តែខ្ញុំពិតជាកក់ក្ដៅខ្លាំងណាស់បាទអ្នកនាងចេញអូចេញខ្ញុំមិនដឹងថានាងជាអ្នកណាមកពីណាមិនដឹងថាគិតអីលើបរោះម្នាក់ទេខ្ញុំគ្រាន់តែចង់ប្រាប់នាងថាខ្ញុំនឹងរារាំងបំណងរបស់នាងមិនឲ្យបានសម្រេចចិត្តដាច់ខាតព្រោះបរោះម្នាក់ទេគឺជារបស់ខ្ញុំតែម្នាក់គត់ខ្ញុំក៏ចង់ប្រាប់នាងដែរខ្ញុំមិនដឹងថាអ្នកនាងកើតក្នុងវងតកោណែហើយត្រូវជាស្អីនឹងបរោះម្នាក់នេះអ្នកនាងមើលមកខ្ញុំខំមិនលឿនហើយខ្ញុំមកធ្វើការនៅទីនេះគឺខ្ញុំយកសមត្ថភាពមកដូរយកប្រាក់ខែហើយគ្មានបំណងណែមកចង់ប្រកួតប្រជែងគឺដណ្ដើមយកអ្នកណែបានអញ្ចឹងសូមជួយរក្សាសម្ដីរបស់ខ្លួនឯងទុកផងជួយខំខាត់បែបដូចកុំឲ្យវាបណ្ដោយហោះទៅរកមនុស្សដែលមានម្ចាស់រួចទេខ្ញុំនឹងចាំសម្ដីរបស់នាងទុកបានហើយចិនខ្ញុំពិតជាហាមឃាត់ខ្លួនឯងអត់បានទេថាហេតុអ
ៅវិញតើធ្វើយ៉ាងម៉េចទៅប៉ាកុំបារម្ភអីណាកូនកុំបារម្ភអីធ្វើចិត្តឲ្យត្រជាក់ត្រជាក់ទៅណាបងថាវិញគាត់អាចនឹងស្អប់ខ្ញុំទេប៉ាគាត់អាចនឹងស្អប់ខ្ញុំហើយពេលនេះគាត់អត់និយាយដល់ខ្ញុំទេតើមានរឿងអីឥឡូវចាំចេននេះស្ងោអារម្មណ៍សិនចាំបងយករឿងនេះនិយាយប្រាប់ចេននេះជាស្អីនឹងបរោះម្នាក់នេះអ្នកនាងមើលមកខ្ញុំខំមើលហើយខ្ញុំមកធ្វើការនៅទីនេះគឺខ្ញុំយកសមត្ថភាពមកដូរយកប្រាក់ខែហើយគ្មានបំណងណែមកចង់ទៅពួតបច្ចេកគឺតដើមយកអ្នកណែបានអញ្ចឹងសូមជួយរក្សាសម្ដីរបស់ខ្លួនឯងទុកផងជួយហាមឃាត់បែបដូចកុំឲ្យវាបណ្ដោយហោះទៅរកមនុស្សដែលមានម្ចាស់រួចទេខ្ញុំនឹងចាំសម្ដីរបស់អ្នកទុកបានហើយចិន